Chào bông phố là ní dương rồi bàn slực bài đôi như slực mài chào môi ní cứ ấy kế mà đẹp rồi ô sờ bài chật na bông phố nữa nhỉ ô kia cho tụi phơ cà bao rice chắc hả ô yeah hai môi ní ôi môi ní đa rồi chỉ du nào mà hỏi nè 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 cái đặt thá do tụi phơ mà hộp đài chập lù à ô nó đâm nó không tê hả very nice rồi cướp xa tầm mòn tầm miến ô đi chi bỏng tia con chứ lôi ạ miên cướp một sờ bài tên như nè nâng anh nói chi bỏng tia con thử ấy ăn ấy ăn không hết lần nữa lần à vô tiền bạn bày ấy đặt cái thọ trong ôn vô cái thọ rồi yeah đi cái gì bày đứa cỏ mến nè bày đường ở đây lưới bông đúng chưa ô miền Bắc chi tiền nè anh ấy là té dương miền đói bông á anh ấy miền chim vốn thế nè ô lemon bà chi được anh ấy khăn khổi vậy bò so nó cứ like à wow anh ấy chi cái khoản được đặt lái bàn tay này chi nó té dương miền không chi cái nút nhà bánh cháo chi bánh cháo nữa miền ấy mà nhớ nó mà xịt mỏng bao muối dạ anh đi khăn chua khăn cái gì khăn đôi mà đẹp bơi bông anh ấy xong xanh mà đẹp bơi rồi điều mà đẹp bơi một tên anh nó nó ngapa kita khori chẳng tak berbanyak berapa tay đôi mà đẹp bơi bỏ ấy cái thứ này bỏ sò anh ấy mà đẹp bơi một tên anh ấy ban mà đẹp bơi dương nhâm cha mùi ní hiện chui khăn chiên anh nó có sự cả hổm cái red đóอันนี้ดามซ้อมเด็กเปรย์ดามซ้อมเด็กเปรย์ดามก็หอมอยู่ไรช่วยอ่ะนี่ช่วยครั้งอ่ะช่วยโดยคืนนี้หลังนี้โดยถลอดยำหลังนี้โดยอัดถลอดยำอัดใส่ถลอดยำนี่โยต่อมวยบ้านได้ป่ะใครจะเจ๊ยังบะดำเจ้าบางป้อนมวยนี่แกให้ทาโรสแมรี่จามาจูนี่ดามวีเรียงเสดียงน้ำกาหมองดำว่าใต้วีใบเมย์ใช่บางปอนใบเมย์เห็นกปูทมจีนังเตียนอันนี้โกนเกย์ซ้ำเมาส์ไอ้คลันวิช่วยช่างงานเหมือนเต้นนะบางปอนเนี่ยเกย์สมัยอังจมูกอย่างไซโก้ทูสเต็กเฟื่อยจากไหลนี่คือจีโฮมเซ็นเตอร์จากในสระญี่ปุ่นเกย์ให้ทาโฮมเซ็นเตอร์จังเองจากเดโปก็ไหลลุซอมเรียบปราบเซ็งให้มีลุปกาจากโกนปลายโกนไอ้มีตึงออกโกนเชยไอ้จานี่คือจีบกาสมัยเกดำแค่แต่เจ็บบ้านอ่อนงอไปบางปนการสะอาดให้ใครโจชน้ำในสระญี่ปุ่นจะใครมวยจะไงตีมวยใครมวยนึงจะมีการจังจรานจะเกี่ยวตอนเจนโมดใครแต่เจ็บเองติ๊กติดจะมีติ๊กติดมันเกี่ยวจับดามเจนอย่างเลยเกี่ยวเจนลุกรอบทุลิปจะประดาหายกรอบทุลิปนี้ยังอาโยตัวกอบทำใครดับมวยดับปีบางปนจะก็เอาเลือดปีนังพูแต่เจ็บเป๊กกอบตะเลงโดยบางปนจะวิออนเฮ้ยทุลิปวิจัยก้าในใครปรำจะกอบหลังจองกระชนามไอ้ได้บางปนจะชนามเต้าปุยยืงติงกรอบทุลิปโยตดำในประเทศจรานเหมือนเต้นภายในจีมาปอนกรอบไอ้จะในจำกาพองในจุงวิญประเทศพองเป็นชนามนี่ยืงกัดมือสันจะมือยืงประทอยได้ติ๊กจะในกลายโฮมเซ็นเตอร์นั่งเนี่ยนะก่อมาเชียงโจลมือได้ปลูกเกตังพกาทำไมพลายจีเรียงรอติดหมองบางปนนี่ดามสตรอเบอรี่ปอเหียงซอจากใบตะกรูด
ឆ្ងាញ់ណា strawberry ហ្នឹងណាបងប្អូនចាចាខែ10នេះគេចាប់ដើមដាំហើយអញ្ចឹងប្រហែលជាចាប់ដើមពីខែ1ខែ2អីទៅចាកំពុងពេញបេះយើងទៅបេះដល់ចំការគេញ៉ាំបានណាបងប្អូនចាចំការ strawberry អីគេដាំនៅក្នុងផ្ទះសំណាញ់ចាហើយគេបិទតង់វាចិត្តទៅគេដាក់កម្ដៅឲ្យវាអ៊ុនចាវាចេញផ្លែចេញផ្កាមកចាបន្តិចទៀតនឹងខ្ញុំបានបង្ហាញចំការ strawberry ឲ្យបងប្អូនមើលឯប៉ុន្តែនៅក្នុងវីដេអូមុនឆ្នាំមុនរបស់នាងខ្ញុំចានៅក្នុង YouTube Channel មានបង្ហាញពីញ៉ាំ strawberry នៅចំការនៅជប៉ុនណាបងប្អូនចាស្អាតធំហើយឆ្ងាញ់ណាស់ចាកលេចមកមើលដើមក្រូចនេះមិញស្មានតែដើមក្រូចសើចចាយើងខំប្រឹងដើររកដើមក្រូចសើចគ្រប់ពេលឲ្យតែយើងទៅកន្លែង Home Center គេហ្នឹងណាប៉ុន្តែនៅប្រទេសជប៉ុននេះកម្រណាបងប្អូនអូនេះគឺដើម kiwi ចាគេលក់កូនវាអញ្ចឹងហើយផ្កា kiwi ស្អាតណាបងប្អូនមើលនេះរូបគេចា kiwi ហ្នឹងនាងខ្ញុំគិតថាបើសិនជានៅតំបន់ភ្នំនៅស្រុកខ្មែរប្រហែលជាដាំដុះចាព្រោះវាផ្លែនៅក្នុងរដូវក្តៅដែរហើយស្លឹកវាមូលស្អាតមែនទែនបងប្អូនចានេះខ្ញុំចង់ដាំដែរក៏ប៉ុន្តែវាស៊ី space ខ្លាំងពេកចាយើងអត់មានកន្លែងដាំឲ្យច្រើនពេកហើយនេះគឺជាមមុកចានេះផ្លែព្រូនចាដើមព្រូនណានិយាយទៅគេលក់កូននឹងឲ្យយើងហើយតិចទៀតទៅវាអស់មួយសាបងប្អូនចាខាងនេះគឺផ្កាស្មៅគេសម្រាប់ទិញយកទៅដាំលម្អនៅស្រុកខ្មែរដូចជានឹងខ្ញុំឃើញម៉ូតហ្នឹងណាបងប្អូនជនជាតិជប៉ុនគាត់ចូលចិត្តដាំផ្កានៅតាមផ្ទះអញ្ចឹងកន្លែងលក់ផ្ការបស់គេចាលក់ដាច់មែនតើចាឥឡូវនេះវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់ហើយចាអរគុណសម្រាប់ការគាំទ្រវីដេអូរបស់នាងខ្ញុំក៏ដូចជាការ follow មកកាន់ page លក្ខណៈ Life and Learn ចាបើសិនជាចូលចិត្តសូមកុំភ្លេចជួយ share ចែករំលែកវីដេអូនេះខ្ញុំម្នាក់មួយផងចាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលា